มนุษย์จิตร้านบวกรวมแต่งขยมได้คือทางสายอ้าฮาครบวิธีอ้อปนมันก็อ้าเตอร์นำไปเอามุกสะอาดระลงหนังขมิ้นมนปนตายไปคลาอัพตัวบันละตะพอลอ้อใต้ใบจิตเฟอร์ไอมุกกันแต่มิ้นมนจร้านเลือดดาวติดจิมเรซูปมาบังบอลหนังอ้อคเนียหนังขยมไม่ละไงนี่ยมนึงมอนี่ยายอมปีกุมฮอเนี่ยเนี่ยได้เนี่ยงอกเนี่ยกึดทาถวยสบายสะอาดปนใต้ใบจิกเกิลมุนตะวินโยงตามการไตรชื่อนองบับพิซซ่าจัดได้របស់ញោមกุมฮอទី1គឺការលាងមុខញឹកញាប់ពេកមនុស្សភាគច្រើនគាត់គិតថាកាន់តែលាងកាន់តែស្អាតលាងកាលណាគឺស្រស់ថ្លាកាលនឹង No ធ្វើឲ្យស្បែកមុខរបស់យើងស្ងួតងាយរលាកនិងជាមូលហេតុនៃស្បែកខ្លាញ់អ្នកជំនាញបានណែនាំថាយើងគួរលាងមុខតែ2ដងក្នុងមួយថ្ងៃបានទេកំហុសទី2គឺការដោះមុខនិងខាត់ស្បែកខ្លាំងៗយើងត្រូវដឹងថាស្បែកមុខរបស់យើងគឺមានសភាពស្ដើងជាងស្បែកខ្លួនដូច្នេះគឺយើងត្រូវយកចិត្តទុកដាក់នឹងថ្នមមែនតើអ្នកខ្លះក៏យល់ថាការដោះដោយប្រើកម្លាំងដៃខ្លាំងៗគឺជួយលាងឆាប់បានស្អាតនិងជម្រះជាតិកខ្វក់បានល្អប៉ុន្តែវាមានហានិភ័យធ្វើឲ្យស្បែកដាច់រលាត់ឡើងមុនកាន់តែខ្លាំងនិងមកក៏ឲ្យមានភាពជ្រួញជ្រួញដូច្នេះសម្រាប់អ្នកដែលមានបញ្ហាមុនខ្ញុំសូមណែនាំឲ្យប្រើ Agnes Creamy Wash ដែលជួយលាងសម្អាតភាពកខ្វក់ជាតិខ្លាញ់នៅក្នុងរន្ធញើសជួយបង្រួមរន្ធញើសការពារស្នាមអុចខ្មៅនិងការកាត់មុនសារជាតិថ្មីកំហុសទី3គឺការម៉ាស្សាមុខនិងការប្រើផលិតផលដែលមានជាតិប្រេងធម្មតាអ្នកណាអ្នកណាក៏ចង់បានស្បែកមុខដែលមានសុខភាពល្អនិងភ្លឺហើយមានសំណើមដែរប៉ុន្តែសម្រាប់អ្នកដែលមានបញ្ហាមុនភាគច្រើនមុខរបស់យើងគឺមានជាតិខ្លាញ់ស្រាប់ហើយអញ្ចឹងនៅពេលដែលយើងប្រើផលិតផលដែលមានជាតិប្រេងវាបណ្ដាលឲ្យមុខយើងកើតជាតិខ្លាញ់កាន់តែខ្លាំងនិងកើតមុនកាន់តែច្រើនហើយបើចង់ថែរក្សាស្បែកមុខឲ្យមានសំណើមតែមិនមានជាតិខ្លាញ់ខ្ញុំសូមណែនាំអ្នកអរគ្នាឲ្យប្រើ Agnes Soothing Toner ទឹកតបនៅលើផ្ទៃមុខជួយគ្រប់គ្រងជាតិខ្លាញ់ធ្វើឲ្យស្បែកមុខមានតុល្យភាពជួយកាត់បន្ថយស្នាមអុចខ្មៅធ្វើឲ្យស្បែកមុខទន់រលោងនិងមានសំណើមកំហុសទី4គឺការចិតញិចមុនអ្នកខ្លះឲ្យតែមុនចេញមកគឺចង់តែញិចហ្មងប៉ុន្តែត្រូវដឹងថាមុនមានរឿងរបស់វាបើសិនជាយើងអត់មានជំនាញនៅក្នុងការញិចឬក៏យើងញិចអត់បានស្អាតល្អទេរឿងរបស់វានឹងបង្កឲ្យកើតសារជាតិថ្មីនិងទៅរាលដាលនៅកន្លែងផ្សេងធ្វើឲ្យកើតមុនកាន់តែច្រើនដើម្បីឲ្យមុនចេញក្រៅទាំងឬអ្នកជំនាញគឺនៅទីនេះAgnes Ceiling Gel ជាជែលលាបកម្ចាត់មុនប្រឆាំងបាក់តេរីជួយឲ្យមុនឆាប់ក្រៀមងាយចេញមកក្រៅអ្វីដែលសំខាន់គឺជួយការពារកុំឲ្យកើតមុនសារជាតិថ្មីផលិតផលដែលខ្ញុំបានលើកឡើងមិញនេះគឺជាឈុត Agnes Trio IQ រូបមន្តថ្មីដែលជាអ្នកឯកទេសព្យាបាលមុនយុវវ័យគ្រាន់តែ3ជំហានព្យាបាលមុនក្នុងរយៈពេល7ថ្ងៃស្បែករបស់អ្នកទាំងអស់គ្នាស្អាតរលោងគ្មានមុនហើយជឿជាក់តែម្ដងយ៉ាងណាក៏ដោយទោះជាយើងមានផលិតផលល្អប្រើក៏យើងត្រូវប្រើឲ្យត្រូវទៅតាមក្បួនខ្នាតដែរខ្ញុំសង្ឃឹមថាកលឺដែលខ្ញុំបានលើកឡើងខាងលើនឹងជួយអ្នកទាំងអស់គ្នាក្នុងការថែរក្សាស្បែកเนาะអញ្ចឹងជាចុងក្រោយកុំភ្លេចគេងកុំភ្លេចញ៉ាំទឹកឲ្យបានច្រើនញ៉ាំអាហារណាដែលល្អល្អធ្វើចិត្តឲ្យសុបាយសុបាយហើយអ្វីដែលសំខាន់កុំភ្លេចថែរក្សាអនាម័យជាប់ជានិច្ចទាំងនឹងក៏ជាកលឺដែលជួយឲ្យយើងកាន់តែស្អាតដែរអរគុណអ្នកទាំងអស់គ្នាសម្រាប់ការទស្សនាតាំងពីដើមដល់ចប់ជម្រាបលាបាយ